ូមស្វាគមន៍មកកាន់សាលាស្ថាបនាអន្តរជាតិនេះគឺជាការផ្សព្វផ្សាយរបស់សាលាស្ថាបនាអន្តរជាតិសេចក្តីជូនដំណឹងសាលាស្ថាបនាអន្តរជាតិមានកិត្តិយសសូមជម្រាបដំណឹងដល់ពុកម៉ែបងប្អូនមាតាបិតាឬអាណាព្យាបាលសិស្សសានុសិស្សទាំងអស់ឲ្យបានជ្រាបថាកម្មវិធីសិក្សាថ្មីវគ្គសិក្សាថ្មីបានចាប់ផ្ដើមបើកហើយគឺចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅសាលាស្ថាបនាអន្តរជាតិមានកម្មវិធីសិក្សាធំៗចំនួន4ដូចជាទី1វគ្គសិក្សាថ្នាក់បំពន់ភាសាខ្មែរនិងគណិតវិទ្យាមានបង្រៀនចាប់ពីថ្នាក់មត្តេយ្យ1ដល់ថ្នាក់ទី6ទី2កម្មវិធីសិក្សាថ្នាក់ភាសាអង់គ្លេសទូទៅមានបង្រៀនចាប់ពីកម្រិតមត្តេយ្យ1ដល់កម្រិត12ទី3វគ្គសិក្សាថ្នាក់ភាសាចិនមានបង្រៀនចាប់ពីកម្រិត1ដល់កម្រិត6ទី4វគ្គបណ្ដុះបណ្ដាលកុំព្យូទ័រ Microsoft Word Microsoft Excel និង Microsoft PowerPoint សាលាស្ថាបនាអន្តរជាតិបានផ្ដល់នូវជម្រើសម៉ោងសិក្សាចំនួន2គឺថ្នាក់ពេញម៉ោងនិងថ្នាក់ក្រៅម៉ោងថ្នាក់ពេញម៉ោងពេលព្រឹកចាប់ពីម៉ោង8ដល់ម៉ោង10:30នាទីពេលរសៀលចាប់ពីម៉ោង1:30នាទីដល់ម៉ោង4ថ្នាក់ក្រៅម៉ោងពេលល្ងាចចាប់ពីម៉ោង5ដល់ម៉ោង6:30នាទីបញ្ជាក់សាលាមានរថយន្តដឹកជញ្ជូនបុត្រធីតារបស់លោកអ្នកក្នុងតម្លៃសមរម្យដោយសុវត្ថិភាពខ្ពស់ដើម្បីទទួលបាននូវចំណេះដឹងភាសាខ្មែរនិងគណិតវិទ្យាស្របតាមកម្មវិធីសិក្សាក្រសួងអប់រំនិងភាសាអង់គ្លេសស្របតាមស្តង់ដារអន្តរជាតិសិស្សសានុសិស្សទាំងអស់ដែលបានមកសិក្សានៅសាលាស្ថាបនាអន្តរជាតិទទួលបាននូវចំណេះដឹងដ៏ល្អប្រសើរទាំងការគិតទាំងការអានការសរសេរការស្ដាប់និងការនិយាយភាសាអង់គ្លេសបានយ៉ាងស្ទាត់ជំនាញជាពិសេសនឹងធ្វើឲ្យកូនកូនរបស់លោកអ្នកមានក្រមសីលធម៌ល្អមានសុជីវធម៌ល្អមានវិន័យនិងមានគុណធម៌សូមមកចុះឈ្មោះចូលរៀននៅសាលាស្ថាបនាអន្តរជាតិសាលាចាប់ផ្ដើមទទួលចុះឈ្មោះចូលរៀនចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅបញ្ជាក់សិស្សអាចចុះឈ្មោះចូលរៀនចាប់ពីអាយុ4ឆ្នាំឡើងទៅរុះរន់ឡើងកុំឲ្យឱកាសដ៏ល្អមួយនេះកន្លងផុតទៅឲ្យសោះសាលាស្ថាបនាអន្តរជាតិមានទីតាំងស្ថិតនៅភូមិស្វាយតានីឃុំបឹងព្រះស្រុកបាភ្នំខេត្តព្រៃវែងព័ត៌មានលម្អិតសូមដំណាក់ដំណងមកទូរស័ព្ទលេខ096 44 94 666 089 45 95 96 012 65 95 66សូមអរគុណ Your heart is missing that